នៅក្នុងផ្សាររបស់ខ្មែរបងអញ្ចឹងនៅស្រុកខ្មែរហ្នឹងហើយដាក់ឲ្យស្រុកដាក់ឲ្យជនជាតិគេមើលអញ្ចឹងណាចង់មើលការរស់នៅម្ហូបការញ៉ាំឲ្យរបស់ខ្មែរអញ្ចឹងអូពេលដែលគេមកលេងស្រុកខ្មែរអញ្ចឹងទៅគេដឹងថាត្រូវញ៉ាំអីអញ្ចឹងណាចាំបងចាំលេងច្រើនណាស់ណាស់ការអញ្ចឹងhappy ông mời khỏe mời